អំពើអាណាចាអីផ្សេងហ្នឹងកាន់តែរីកដុះដាលខ្លាំងហើយអញ្ចឹងសម្រាប់ខ្ញុំយល់ថាអង្គការសង្គមស៊ីវិលដែលព្យាយាមលុបបំបាត់អំពើដែលបំពេញលើស្ត្រីឬអំពើផ្សេងដែលមិនសមរម្យហ្នឹងគួរតែពិចារណាសារឡើងវិញព្រោះខ្ញុំគាត់ថារឿងហ្នឹងរឿងបុគ្គលមែនតែបុគ្គលលោកកុំសខាមិនមែនជាបុគ្គលធម្មតាឯងគាត់គឺជាអ្នកគំរូដល់យុវជននិងប្រជាពលរដ្ឋអញ្ចឹងរឿងនេះជាបុគ្គលមែនប៉ុន្តែគឺប៉ះពាល់ដល់សង្គមធ្ងន់ធ្ងរទាក់ទងនឹងបុគ្គលគាត់ប៉ុន្តែគាត់បានទៅបំពេញស្ត្រីជាច្រើនទៀតហ្នឹងអញ្ចឹងឧទាហរណ៍ថាមានមនុស្សចាប់រំលោភក្មេងស្រីម្នាក់អញ្ចឹងសង្គមស៊ីវិលគាត់ថាជារឿងបុគ្គលអញ្ចឹងបាច់ត្រូវភាពយុត្តិធម៌ឲ្យក្មេងស្រីហ្នឹងគឺឬក៏យ៉ាងណាព្រោះរឿងនេះវាប៉ះពាល់ដល់ផ្លូវច្បាប់ប៉ះពាល់ដល់សង្គមញ៉ាំតែទៅនឹងអង្គការអន្តរដែលពីមុននឹងលោកចុះចូលឲ្យសីមុំនិយាយតាមលទ្ធរបស់ខ្លួនចា៎តោះមកទៅបានបាយជាដោយសីមុំបានបបថាគេថាការប្រកបទៅសញ្ញាទស្សនៈកញ្ញាយល់យ៉ាងម៉េចទេចំពោះការបញ្ជាក់ឲ្យសីមុំនិយាយតាមគំនិតរបស់អង្គការចុះសាសអង្គការដើម្បីគ្រប់គ្រងគណៈបព្វជិតកតងនឹងពាក្យរបស់កញ្ញាខ្ញុំបានសរសេរថាសមាគមអាថកបកបច្ចេកឲ្យគាត់និយាយយ៉ាងហ្នឹងគឺខ្ញុំអត់ទាន់និយាយអីព្រោះយើងអត់ទាន់បានមានស្បតាងអីច្បាស់លាស់ហើយព្រោះលើតែខាងសៃមុំមួយខាងហើយប៉ុន្តែសម្រាប់ខ្ញុំមានការឆ្ងល់ហេតុអីបានជាពេលនេះគាត់និយាយថាកញ្ញាសៃមុំរឿងពាក្យបណ្ដឹងហ្នឹងគឺកញ្ញាសៃមុំនេះជារឿងបុគ្គលប៉ុន្តែចុះហេតុអីពីដំបូងឡើយហេតុអីគាត់ផ្ដល់មេធាវីឲ្យកញ្ញាសៃមុំពួកពាក្យបណ្ដឹងដដែលហ្នឹងហើយហេតុអីក្រោយពេលកញ្ញាសៃមុំគាត់សារភាពបានជាសមាគមគាត់ដកមេធាវីចឹងខ្ញុំអត់យល់ដែរអាហ្នឹងគឺមានតែឲ្យបងប្អូនប្រជាពលរដ្ឋរបស់គាត់ពិចារណាខ្លួនឯងប៉ុន្តែខ្ញុំគាត់ដាក់សំណួរទៅថាហេតុអីជាដំបូងឡើយអង្គការដឹងថារឿងនេះជាបុគ្គលដែរតែបានយកដល់មេធាវីហើយដល់ពេលនេះគាត់ដកមេធាវីវិញគាត់និយាយថារឿងនេះជាបុគ្គលក្នុងបញ្ញានឹងមានសារទៅអង្គការចាស់ជំនួយសមាគមចាស់ជំនួយណាមួយឲ្យចារណាលើករណីនឹងអាថុកសម្រាប់ខ្ញុំគឺខ្ញុំសូមស្នើថាសមាគមអាថុកឬក៏អង្គការផ្សេងខ្ញុំសូមឲ្យរក្សាភាពអព្យាក្រឹតមិនមែនធ្វើដើម្បីគណៈបកនយោបាយណាមួយទេទោះបីខ្ញុំគ្រប់គ្រងគណៈបកប្រឆាំងប៉ុន្តែនៅពេលដែលឃើញសមាគមឬក៏អង្គការឯករាជ្យណាមួយធ្វើដើម្បីគណៈបកនយោបាយគឺខ្ញុំអត់ពេញចិត្តទេខ្ញុំចង់ឲ្យពួកគាត់ធ្វើអ្វីដោយភាពត្រឹមត្រូវចឹងបើសិនជាក្នុងរឿងហ្នឹងសមាគមឬអង្គការមួយចំនួនគាត់បានជួយការពារបិទបាំងនៅរឿងមិត្តល្អរបស់បុគ្គលអ្នកនយោបាយគឺខ្ញុំគិតថាសមាគមអង្គការទាំងនោះគួរតែពិចារណានៅជំរឿនខ្លួនឯងសារឡើងវិញខ្ញុំមានចូលថាពីមួយតើមានការសងហេតុផលទេដែលបញ្ញាក្នុងទីលោកកម្មការរៀនឡានបានជួយសងបញ្ញាហើយទី2ជាការស្របគ្នាដែរទេដែលបញ្ញាស្រីមកក៏បានដាក់ពាក្យបណ្ដឹងទៅបញ្ញាបានបងរាជធានីភ្នំពេញទាមទារឲ្យលោកកម្មការបងគឺចិត្ត30ដុល្លារចាសម្រាប់ខ្ញុំគិតថាការបដិងទាសំណងជំនួយចិត្តពីលោកខំសុខាមលានេះគឺមិនច្រើនទេព្រោះគាត់មានវិឡាមានដីឲ្យច្រើនកន្លែងអញ្ចឹងសម្រាប់ខ្ញុំបដិងយកថវិកានេះមកជួយក្មេងកំព្រាអីជាដើមអញ្ចឹងហើយណាមួយទៀតជាការប្រមានដល់អ្នកនយោបាយក៏ដូចជាការប្រមានដល់គាត់ដែរក្នុងនាមខ្លួនឯងជាអ្នកដឹកនាំមុននឹងនិយាយបរិហាគេអ្នកណាម្នាក់សូមឲ្យពិចារណាហើយតើតើនឹងការបរិហាគេនេះគឺវាប៉ះពាល់ធ្ងន់ធ្ងរដល់ខ្ញុំខ្លាំងមែនតើដូចជាការបំពេញសិទ្ធិនយោបាយខ្ញុំអញ្ចឹងការបរិហាគេបែបហ្នឹងពួកគាត់គឺជាថ្នាក់ដឹកនាំក្នុងគណៈបកមួយដែលខ្ញុំកំពុងគ្រប់គ្រងយ៉ាងផុសផុលចា៎ជាសំណួរទី2ជាតបពីដែលបញ្ញាស្រីមុំក៏បានដឹងគាត់ក៏ថាចាអត់តកតងនឹងការស្រីមុំប្តឹងលោកគុំសខាហ្នឹងអាហ្នឹងគឺជាសិទ្ធិបុគ្គលរបស់គាត់ហើយខ្ញុំក៏ទៅតែដឹងមិញដែរថាកញ្ញាស្រីមុំហ្នឹងគាត់ប្តឹងទារសំណង$30,000ចាអញ្ចឹងអាហ្នឹងខ្ញុំគិតថាអាហ្នឹងគឺជាចិត្តរបស់គាត់សម្រាប់ខ្ញុំក៏មានគម្រោងក្នុងការប្តឹងនឹងដែរព្រោះខ្ញុំទៅតែគិតថាខ្ញុំត្រូវតែប្តឹងអញ្ចឹងដើម្បីជាការពំរៀនដល់គាត់អញ្ចឹងតើតើស្រីមុំគាត់ប្តឹងខ្ញុំគិតថាប្រហែលជាគាត់ចង់ពំរៀនលោកគុំសខាដែរកញ្ញាមានទម្ងន់ដែរកញ្ញាចាញ៉ាំពុះធំបងមើលច្បាស់បងមើលមិនថាចំនួនថៃបងតាក់តងនឹងសំណួរបងហ្នឹងបើសួរនៅខាងក្រៅហ្នឹងត្រូវគេវាយបែកមាត់តែប៉ុន្តែបងចង់សួរបងទៅសួរនៅក្រៅចង់គឺសួរនេះអត់ស្គាល់ផងមែនទេខ្ញុំសូមសួរកញ្ញាវិញថាកញ្ញាអត់លោកកញ្ញាគាត់មានខ្ញុំមកយ៉ាងនេះខ្ញុំជួបកញ្ញាថាតើកញ្ញាមានរឿងអាក្រក់តែនេះអត់ព្រោះកញ្ញាល្បីតាម Facebook ថាកញ្ញាមានទំនាក់ទំនងហើយកញ្ញានិយាយវិញថាមិនអាចឲ្យស្រីខ្មែរមានបញ្ហាអីមុនថ្ងៃរៀបការអញ្ចឹងណាហើយបងវិញគាត់ជ្រៅពេកខ្ញុំអត់ទេអត់សិលធម៌ខ្ញុំនៅមានសិលធម៌ដែរខ្ញុំជួបថាកញ្ញាមានខ្លះ
แต่ตอนหนึ่งหรือนักคือยมตอนมีหนึ่งไปเลี้ยงแต่ตอนยมคือในจีบบอกโกสอาตอนเนี้ยแต่ตอนหนึ่งการชอบประการทางโดยยมใหญ่จังแต่ตอนชาวไทยยมก็ใส่บอกกึมแต่ค่าใส่บอกออกงานนี่ออกงานนู้นเป็นใต้มาหรือเช่ตันใหญ่อเมนฟอกตังอเมนอะไรต่างๆ อันนี้เนี่ยโน้มวยบอกขมิ้นบอกนักสิ่งที่ได้ ชาวบอกแต่ตอนหนึ่งตอนนู้นของแรกอยู่ไว้ใต้จะมีการสลายมีจัดจัดเรื่องตัวมันมานั่นคือจีบตัวคือบอกโกลเป็นใต้แต่ตอนหนึ่งยมคืออเมนการผัดกับวัดหรือก็สหายสมอนแบบเป็นข้อหนึ่งจะมามามวยที่แต่ตอนหนึ่งยมตัวแต่รองมวยเพี้ยเช่นที่ตั้งแต่โยนกันเนี้ยในน้องคณะปักสังกุลเชื่อแต่กันเนี้ยเนี่ยเป็นแนวโน้มจะมวยช่วยแบบ หมายส่วนตอนชอบว่ายังชายเลย จังส่วนทาตาเนี่ยเป็นแนวโน้มจะมวยอยู่จุนแต่อยู่จุนนั่นในน้องคณะปักสิ่งเกียรติเป็นแต่ต้องจมูกถึงนั่งตัวแต่ไม่ต้องเป็นยังปันเฉียบเฉียบจังน้องเมียมจะบัดบอกกับแต่เยอะคือโปรรถกลุ่มนี้มีสัตว์เธออยู่ใบให้ยังมีชันแตะอยู่ใบเรียงฟลุดแต่ต้องจมูกย้อมตัวเกย์ก็ล้อมาชาวไทยเกย์มันเช้าได้เกย์ใหญ่ทางย้อมนับแต่ต้องรถแอนจมูกน้องบุคคลกระดาษปัดจนให้ย้อมส้มปัดเฉียบเฉียบทางย้อมแหวนของแอนได้จมูกน้องบุคคลกระดาษปัดจนเนี่ยคือคณะปักหน้าก็ได้ตัวย้อมหมอบ้านได้มันทานจะทานหลวงปู่ยองซายของมาหรือก็ทางนาทางใดคณะปักหน้าตัดปัดทำไมก็ย้อมหมอบ้านแต่ว่ากูอัดมีถึงไอ้เถอะข้อฉบับหนึ่งได้ให้ต่ออัดมีถึงไอ้เถอะไทยไทยได้คือย้อมหมอบ้านแต่ว่าđó chuyên hay và nặng nữa chuyên này đã hay giờ nữa ចាតតនឹងលោកខែស្មានហ្នឹងគឺខ្ញុំស្គាល់គាត់ក៏អានគ្នាធម្មតាហើយតតនឹងសិទ្ធិនយោបាយរបស់ពួកគាត់ឬក៏ឆន្ទៈរបស់ពួកគាត់ជារឿងរបស់គាត់ហើយខ្ញុំគាត់តែរាប់អានមិនមែនរាប់អានតែគាត់ម្នាក់ទេគឺខ្ញុំបានបញ្ជាក់ចឹងគឺខ្ញុំរាប់អានយុវជនឬក៏បុគ្គលនយោបាយជាច្រើនតតមកពីគណៈបកផ្សេងគ្នាហើយវាក៏អត់ជារឿងមួយដែលខុសច្បាប់របស់ប្រទេសដែរគឺឆន្ទៈនយោបាយគឺយើងមានរៀងខ្លួនហើយក៏អត់មានត្រូវប្រកាន់និយាយនិកាននយោបាយអីនោះដែរគឺអត់មានរឿងអីខុសផង mà họ đã ngày nhất cả nhà nơi ta con không cần bắt phần cuộc chiến ở toàn cái bài thì ចាខ្ញុំនៅតែគាត់ផងគណៈបកសង្គ្រោះជាតិអត់តខែបាយទេទោះបីជាបុគ្គលលោកគុំសង្ហាដែលជាអង្គធានបកកំពុងតែប្រព្រឹត្តខុសក៏ដោយព្រោះហ្នឹងគឺជាបុគ្គលលោកគុំសង្ហាតែម្នាក់ប៉ុណ្ណោះខ្ញុំយល់ថាមានអ្នកជាកញ្ញាច្រើនក៏មិនតែប្រហែលជាក្នុងហ្នឹងក៏មានអ្នកមិនជាដែរចាតកតងនឹងអ្នកជេខ្ញុំទទួលស្គាល់ថាមានអ្នកជេហើយកន្លងមកទោះបីខ្ញុំរីកគុណរដ្ឋាភិបាលក៏មានអ្នកជេខ្ញុំដែរហើយប៉ុន្តែបើនិយាយច្រើននោះគឺខ្ញុំគិតថាមិនច្រើនជាអ្នកគ្រប់គ្រងទេព្រោះខ្ញុំផុសគឺយើងអាចរាប់ថាជាប់ជាមួយអ្នកជេនឹងចំនួន like ហើយបងផាយយល់អ្នកលេង Facebook ដែរពាក្យថា like បានន័យថាម៉េចអញ្ចឹងខ្ញុំផុសមួយបាន 20000 ទៅដល់ 50000 អញ្ចឹងខ្ញុំគិតថាមានអ្នកគ្រប់គ្រងខ្ញុំហើយតកតងនឹងរឿងដែលខ្ញុំប្តឹងលោកគុំសង្ខាដូចជាអត់រឿងអីខុសទេបើសិនតែបើគិតថាការដែលខ្ញុំប្តឹងលោកគុំសង្ខានោះមានអ្នកជេរខ្ញុំច្រើនតែខ្ញុំគិតថាបុគ្គលមួយចំនួនហើយគាត់យល់ច្រឡំរឿងអីមួយហើយដោយសារតែគាត់គិតថាសលេងហ្នឹងមិនសលេងលោកគុំសង្ខាត្រូវបានគេបង្កើតឡើងអីចឹងផ្សេងប៉ុន្តែតកតងនឹងការគ្រប់គ្រងខ្ញុំគិតថាពលរដ្ឋមួយចំនួនគឺគាត់អត់រលងទេតកតងនឹងរឿងដែលខ្ញុំប្តឹងលោកគុំសង្ខាខ្ញុំគិតតែគាត់នៅតែចង់ស្វែងរកការពិតដូចខ្ញុំដែរយើងចង់ដឹងខុសនឹងត្រូវព្រោះយើងមិនមែនកាត់មុខលើអ្នកនយោបាយណាមួយដោយមិនដឹងខុសត្រូវនោះទេ កន្លងមកតែញ៉ាំចូលឲ្យលោកជាតិច្រើនណាស់តែប្រហែលហើយចុងក្រោយនេះដោយមានមតិមួយចំនួនចោទប្រកាន់ថាកញ្ញាពីមិនមានកប់របស់គណៈបព្វជិជនតែកញ្ញាអាចមកបាយយ៉ាងម៉េចដែររឿងហ្នឹងចាដូចខ្ញុំបញ្ជាក់ចឹងតកតងនឹងខ្ញុំគឺជាអ្នកគ្រប់គ្រងគណៈបព្វសង្គ្រោះជាតិតែប៉ុណ្ណោះមិនមែនជាមន្ត្រីក្នុងគណៈបព្វឯងអញ្ចឹងតកតងនឹងមតិមួយចំនួនដែលលើកឡើងថាខ្ញុំប្រកបហើយអ្នកខ្លះទៀតលើកឡើងដូចជាទុកឆ្នាំមុននេះថាខ្ញុំនឹងទៅបង្កើតគណៈបព្វថ្មីមួយលោកកែមលុយអ្នកខ្លះទៀតថាខ្ញុំនឹងទៅបង្កើតគណៈបព្វថ្មីដោយខ្លួនឯងអ្នកខ្លះទៀតថាខ្ញុំនឹងចូលជាមួយគណៈបព្វជិជនអ្នកខ្លះទៀតថាខ្ញុំទៅគណៈបព្វនេះគណៈបព្វនោះអញ្ចឹងវាអត់ជាចម្លែកមួយសម្រាប់ខ្ញុំហើយសម្រាប់ខ្ញុំចង់បង្ហាញថាខ្ញុំត្រឹមតែជាអ្នកគ្រប់គ្រងគណៈបព្វសង្គ្រោះជាតិតែប៉ុណ្ណោះហើយមុខរបរខ្ញុំមិនជាអ្នកនយោបាយទេខ្ញុំមានមុខរបររកស៊ីជាមួយនឹងពុកម្ដាយខ្ញុំផ្សេងហើយខ្ញុំចូលរួមនយោបាយនេះគ្រាន់តែជាការបញ្ចេញមតិយោបល់រិះគន់ផ្សេងៗដើម្បីសង្គមតែប៉ុណ្ណោះមានសំណួរទៀតអីមកសុំមកសំណួរតាមមកទៅបាទតែនៅខាងនេះទៅទូទៅការការសៅអត់ទេតើនឹងអភិសម្ដីលេខសាច់មួយចំនួនបងសូមនិយាយឆាប់រំបើសិនជាបងនៅតែបន្តនិយាយអក្សរធម៌បែបនេះខ្ញុំអាចនិយាយឲ្យគេជឿបងចេញទៅក្រៅវិញចាប់បងបន្តមកដល់ពេលតាមខ្ញុំនៅមានសម្រាប់ចំណុចជាមួយអង្គការមិនមែនគាត់ថាស្មារតីដែលខ្ញុំធ្លាប់តាក់ទងជាមួយហើយដែលគេធ្លាប់បានចូលដល់នាងដូចពីមុនទេចាខ្ញុំនៅតែមានតំណែងមួយពួកគាត់ហើយតាក់ទងនឹងអង្គការផ្សេងៗហ្នឹងយើងនៅតែមានតំណែងធម្មតាដូចជាអត់មានបញ្ហាអីផងអង្គការណាខ្លះតែបច្ចុប្បន្ននេះ
តែមានអ្នកណោះមួយតែតើបុគ្គលដែលខ្ញុំរាប់អានពីច្រើនបុគ្គលមន្ត្រីអង្គការគឺច្រើនមិនអាចរកអស់ហើយអញ្ចឹងក៏ចំពោះចាស់ទុំឬក៏សង្គមស៊ីវិលផ្សេងៗខ្ញុំនៅតែឃើញពួកគាត់នៅតែគោរពពួកខ្ញុំអត់មានបញ្ហាជាមួយពួកគាត់ទេព្រោះបណ្ដឹងដែលខ្ញុំបណ្ដឹងនេះគឺបណ្ដឹងចំពោះបុគ្គលលោកគុំសខាតែប៉ុណ្ណោះប៉ុន្តែក្នុងអ្នកណោះក្នុងនាមជាអង្គការដែលគេជាស្ពងគោលនាមឲ្យទេនិយាយនៅកន្លែងតែជាតែតែជាមិនចាឲ្យតែតមករយៈនេះគឺខ្ញុំអត់សូវបានចូលរួមធ្វើជាខមមិនរបស់កម្មវិធីអង្គការផ្សេងៗទេពីមុនខ្ញុំបានចូលរួមដោយសារតែខ្ញុំគឺអត់ទាន់មានអង្គការប៉ុន្តែឥឡូវនេះដូចខ្ញុំបង្កើតខែមុនអញ្ចឹងគឺខ្ញុំបានទទួលគម្រោងជំនួយ$10,000ដើម្បីបើកអង្គការជួយដល់ក្មេងព្រាមហើយតែតររយៈពេលប្រហែលខែនេះគឺខ្ញុំរវល់ខ្លាំងមែនតើចំពោះអង្គការរបស់ខ្ញុំផ្ទាល់តែម្ដងដើម្បីរៀបចំសាខានីមួយៗតាមខេត្តដើម្បីជួយទៅដល់ក្មេងព្រាមបាទសូមសំណើទៅទៅសិនសំណួរនេះវាមានការស្បស្បពេលក្រៅការបោះឆ្នោតឆ្នាំ2013មានខុសដឹកនាំយុវជនស្រ័យទីមទីឲ្យលោកហ៊ុនសែនចុះចេញពីតំណែងឥឡូវនេះតែយើងអាចនឹងបន្តស្រ័យដូចនេះទៀតបើលែងស្រ័យដែរខ្ញុំសូមកែតម្រូវតិចកញ្ញាណាបងមែននេះហើយតើតើនឹងឆន្ទៈក្នុងការចង់ផ្លាស់ប្ដូរសង្គមរបស់ខ្ញុំគឺឆន្ទៈខ្ញុំនៅតែដដែលហើយដូចខ្ញុំបានបញ្ជាក់ហ្នឹងគឺខ្ញុំនៅតែគ្រប់គ្រងគណៈកម្មការបានន័យថាខ្ញុំនៅតែចង់ផ្លាស់ប្ដូរសង្គមដដែលគឺអត់មានការផ្លាស់ប្ដូរនេះទេប៉ុន្តែនេះឆ្លោះពីឲ្យលោកយល់រដ្ឋមន្ត្រីសែនចុះចេញពីអំណាចគឺសម្ដែងទៅលើបុគ្គលចា៎តែមិនដល់ពេលអ្នកនាងនៅសម្ដែងទៅលើគាត់ទៀតឬក៏មិនទេខ្ញុំនៅតែទាមទារឲ្យចង់ឲ្យមានការផ្លាស់ប្ដូរព្រោះខ្ញុំក៏ចង់បានបេក្ខភាពអ្នកដឹកនាំថ្មីឬក៏នាយករដ្ឋមន្ត្រីថ្មីដើម្បីដឹកនាំប្រទេសដើម្បីឃើញពីភាពខុសគ្នារវាងអ្នកដឹកនាំចាស់ហើយចង់ឲ្យមានការអភិវឌ្ឍខ្លាំងជាងលឿនហើយខ្ញុំជាយុវជនគឺខ្ញុំចង់ឲ្យប្រទេសយើងដូចប្រទេសជឿនលឿនតែទៀតអញ្ចឹងសម្រាប់ឆន្ទៈខ្ញុំនៅតែទាមទារផ្លាស់ប្ដូរអ្នកដឹកនាំឬក៏នាយករដ្ឋមន្ត្រីដដែលចា៎ក្រោយដល់ពេលនេះតែនឹងយកថាយុវជននៅមានច្រើនទៀតតែគ្រប់គ្រងឆន្ទៈរបស់អ្នកមុនមុនបាត់លោកឡើយចាសម្រាប់ខ្ញុំនៅតែឃើញទោះបីមានអ្នកខ្លះមួយចំនួនតូចតែ